នុស្សទូទៅប្រើចំណេះដឹងដើម្បីកសាងជីវភាពឲ្យកាន់តែប្រសើរអ្នកវិទ្យាសាស្ត្រប្រើចំណេះដឹងដើម្បីរិះរករបបកំហើញបន្ថែមដែលបំរើដល់មនុស្សជាតិអ្នកវិទ្យាសាស្ត្រប្រើចំណេះដឹងដើម្បីស្រាវជ្រាវរកថ្នាំព្យាបាលឬវ៉ាក់សាំងបង្ការជំងឺថ្មីថ្មីចំណេះដឹងមានសារៈសំខាន់ណាស់ដោយសារវាជាដំណោះស្រាយសម្រាប់យើងគ្រប់គ្នាទាំងបច្ចុប្បន្ននិងអនាគតទើបស្ថាប័នជាច្រើននៅលើសកលលោករួមទាំងក្រុមហ៊ុនជីបម៉ុងផងបានបរិច្ចាគយ៉ាងសម្បើមទៅលើការអប់រំដើម្បីចូលរួមបណ្ដុះចំណេះដឹងលោកបណ្ឌិតហេតុអីបានជាក្រុមហ៊ុនជីបម៉ុងបានបរិច្ចាគយ៉ាងច្រើនទៅលើវិស័យអប់រំដោយសារតែវិស័យអប់រំគឺជាថ្នាលបណ្ដុះបណ្ដាលធនធានមនុស្សហើយប្រទេសមួយដែលមានធនធានមនុស្សល្អពូកែធ្វើឲ្យប្រទេសនឹងចម្រើនអញ្ចឹងការដែលយើងបរិច្ចាគទៅឲ្យសង្គមតាមរយៈវិស័យអប់រំនេះគឺព្រៀបបានតែយើងទៅជួយបណ្ដុះការកសាងថ្នាលដែលបណ្ដុះគ្រាប់ពូជល្អៗទៅដល់ក្មេងៗជំនាន់ក្រោយហើយការអប់រំព្រៀបបានដូចជាលិខិតឆ្លងដែនរបស់គាត់ដែលមិនចាំបាច់មានវីសាបើសិនគាត់មានការអប់រំខ្ពស់គាត់មានលិខិតឆ្លងដែនដ៏ល្អគាត់ទៅធ្វើការនៅក្នុងវិស័យណាក៏បានដែរវិស័យរដ្ឋវិស័យឯកជនគឺធ្វើបានទាំងអស់ដូច្នេះក្រុមហ៊ុនយើងដែលជាក្រុមឯកជនយល់ឃើញថាការបដិបត្តិគឺសំខាន់សកម្មភាពចម្បងចម្បងដែលក្រុមហ៊ុនជីបម៉ុងបានចូលរួមដើម្បីលើកស្ទួយការអប់រំរួមមានការផ្តល់អាហារូបករណ៍តាមរយៈសមាគមសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចគតិប្រិបណ្ឌិតចំនួន $100,000ក្នុងមួយឆ្នាំនិងតាមរយៈសហភាពសហព័ន្ធយុវជនកម្ពុជាចំនួន $100,000ក្នុងមួយឆ្នាំខ្មែរ Beverages ជួយកែលម្អសោភ័ណភាពសាលារៀននៅរាជធានីភ្នំពេញខេត្តបាត់ដំបងខេត្តបន្ទាយមានជ័យនិងខេត្តសៀមរាបក្រោមគម្រោងសាលាស្អាតអស់ថវិកាសរុប $582,500សហរដ្ឋអាមេរិកខ្ញុំសូមថ្លែងអំណរគុណដែលក្រុមហ៊ុនបានផ្ដល់អំណោយសប្បុរសធម៌ជាតារាងបាល់ទាត់មួយដល់វិទ្យាល័យស៊ីសវត្តដែលមានតម្លៃជាង $100,000តារាងបាល់នេះអាចចូលរួមឲ្យក្មួយៗសិស្សានុសិស្សលេងកំសាន្តដើម្បីថែរក្សាសុខភាពរបស់គាត់ហើយជាពិសេសលោកគ្រូអ្នកគ្រូក៏គាត់មានពេលនឹងហាត់នៅទីលាននេះពេលខែវស្សាម្ដងៗមានការលំបាកធ្វើដំណើរហើយផុកផងចង្ការទឹកលិចតែដល់ពេលបានក្រុមហ៊ុនជីម៉ងនឹងកាត់បានផ្ដល់មកជាផ្លូវបៃតងមកអញ្ចឹងការធ្វើដំណើររបស់កូនសិស្សហើយនឹងគ្រូដែលទៅបរៀនពីថ្នាក់មួយទៅថ្នាក់មួយគឺកាត់មានការធ្វើដំណើរស្រួលទាំងគ្រូទាំងសិស្សកាត់សប្បាយចិត្តហ្មងខ្មែរ Beverages ធ្វើសិក្ខាសាលាខ្ញុំឆ្នើមនៅតាមវិទ្យាល័យមួយចំនួនក្នុងរាជធានីភ្នំពេញដើម្បីបណ្ដុះផ្នត់គំនិតវិជ្ជមាននិងផ្ដល់គន្លឹះត្រៀមចូលថ្នាក់ឧត្តមសិក្សាការចាយសម្ភារៈសិក្សាមួយចំនួនដល់សិស្សានុសិស្សនិងលោកគ្រូអ្នកគ្រូក្នុងសាលាកុមារកោថ្លង់ច្បារអំពៅការផ្ដល់អាហារូបករណ៍ជីបម៉ុងដល់សិស្ស15នាក់ជារៀងរាល់ឆ្នាំដោយម្នាក់ៗទទួលបាន $6,000សម្រាប់សិក្សានៅមហាវិទ្យាល័យអត្ថវិការសរុប $306,000សហរដ្ឋអាមេរិកចាប់តាំងពីអាហារូបករណ៍នេះដំណើរការពីឆ្នាំ2018មកការផ្ដល់វគ្គបណ្ដុះបណ្ដាលជាច្រើនក្រោមគម្រោងជីបម៉ុង Enrichment Program ដើម្បីបណ្ដុះបណ្ដាលនិស្សិតអាហារូបករណ៍ជីបម៉ុងលើជំនាញអ្នកដឹកនាំនិងការរៀបចំផែនការអាជីវកម្មការផ្ដល់ឱកាសដល់និស្សិតអាហារូបករណ៍ជីបម៉ុងបានហាត់ការនៅក្រុមហ៊ុនជីបម៉ុងនិងនៅតាមពាណិជ្ជកម្មផ្សេងៗរបស់ជីបម៉ុងដើម្បីទទួលបានបទពិសោធន៍ការងារជាក់ស្ដែងរចនាតាអាហារូបករណ៍របស់ក្រុមហ៊ុនជីបម៉ុងការបណ្ដុះបណ្ដាលរៀបចំដោយក្រុមហ៊ុនជីបម៉ុងនិងការហាត់ការនៅក្រុមហ៊ុនជីបម៉ុងបានចូលរួមកសាងចំណេះដឹងនិងអាជីពរបស់បងយ៉ាងដូចមួយខ្លះក្រោយពីខ្ញុំទទួលបានអាហារូបករណ៍ជាង3ឆ្នាំមកនេះលើសពីការទទួលបានជាថវិកាខ្ញុំក៏ទទួលបាននៅការបឹកហាត់បណ្ដុះបណ្ដាលផ្សេងៗខាងក្រុមហ៊ុនដែលបានរៀបចំឲ្យខ្ញុំផងដែរទៅលើការពង្រឹងជំនាញទន់របស់ខ្ញុំដូចជាការនិយាយនៅក្នុងទីសាធារណៈការគិតបែបវិជ្ជមាននិង critical thinking ដែលជួយខ្ញុំគិតឲ្យបានស៊ីជម្រៅក្នុងការដោះស្រាយបញ្ហាមួយមួយហើយលើពីនេះទៀតខ្ញុំក៏ទទួលបានឱកាសក្នុងការវឹកហាត់ការងារនៅក្នុងក្រុមហ៊ុន Chip Mong Land តាក់ទងជាមួយនឹង technical design ដែលវាជួយខ្ញុំនឹងយល់ដឹងកាន់តែច្បាស់តាក់ទងជាមួយនឹងជំនាញដែលខ្ញុំជ្រើសរើសសិក្សានៅក្នុងមហាវិទ្យាល័យរងថ្ងៃនេះហើយខ្ញុំក៏ទទួលបានលំដងដាមួយទៀតគឺតាក់ទងជាមួយនឹងការគ្រប់គ្រងគម្រោងដែលក្នុងនោះខ្ញុំក៏ទទួលបានឱកាសក្នុងការបង្កើតគម្រោងថ្មីជាមួយក្រុមហ៊ុនដែរ
ៅពីនាំមកនៅការផ្លាស់ប្ដូរវិជ្ជមានដល់យុវជនជាច្រើនការបរិច្ចាគរបស់ក្រុមហ៊ុនជីបងទៅលើការអប់រំបានចូលរួមកសាងមរតកសាធារណៈដែលមានតម្លៃរាប់ទសវត្សរ៍ការវិនិយោគដែលចូលរួមកសាងឧត្តមប្រយោជន៍រួមសម្រាប់ទាំងបច្ចុប្បន្ននិងអនាគតបែបនេះគឺជាការវិនិយោគប្រកបដោយនិរន្តរភាព។